ียงจมวันนั้นโจโจโจมันเออร์ลี่แต่นั้นแบบอันนั้นซีซองทะเลฟลูฟลูพวกพวกกวาดลีนใช่ไหมบัสนากอดจังเอาซีซีบาร์ฟรอนไลน์ขมุกก็โจซีซีเซนเตอร์แต่บัสนาในโจจับปีมิดเกมตลอดเล่นเกมก็จังคัฟเวอร์ทะเลมอสเกิร์ก็จังโจทะเลมอสเกิร์กับบ้านบ่ขณะใดจมันแคลตี้ซีอัดดับกลัวไหนก็อีซีคลังยอร์แมนเต็มน้องบัวซากอดได้ดิเมกสับបបេមកចូលរាប់ហើយដូចម៉េចគឺគាត់បុកហ្វុកហើយតាដូចម៉េចទេបាទកណាដែលជំនន់ខាលទីស៊ីនៅលីគ្វីតអេកូនោះមានអារម្មណ៍ថាគាត់អត់សារដាប់មកឬមកក៏តាមត្រាយហ្នឹងក៏យើងមិនតន់ដូចគ្នាប៉ុន្តែទីពតគឺនៅតែមានជំនន់របស់សមីរបស់ហាយាប៊ូសាពីខាងខៃលទីស៊ីដែលជាហ្វេនរបស់ខាលទីស៊ីច្នាំមិញក៏ស្វាគមន៍អ្នកគ្នាមកកានជំនួប Grand Final MSC 2024ជាមួយនឹងហ្គេមទី1 Slinger Legend ប៉ាក់នេះជាមួយនឹង APA Falcon AP Brand អញ្ចឹងអីដែលខ្ញុំចង់ mention នៅក្នុងត្រាស់របស់ក្រុមទាំងពីរសម្រាប់ Angela គឺបានស៊ីនទៅលើ Top Hero ដែល Angela ទៅស៊ីនមកចាំងកន្លងមិនទៅស៊ីនមួយ Link Expert Lane ទៅស៊ីនមួយ CC ក្រុមមកឥឡូវគេលេងតែមួយ ID ទេហ្គេមនេះមានដេមេចម៉េចគេអូសូពៀនក៏អត់មានដេមេចម៉េចបាទបាទពៀន World Cup eSport World Cup មួយពៀន MSC មួយ MSC មួយចុះប៉ុន្តែហ្គេមនេះក្រែមក៏យក purify នេះបាទយកអីມັນសំខាន់ទេសំខាន់អត់មាន magic call damage ទេអញ្ចឹងអុកវែនក្នុងហ្គេមនេះគឺគាត់នឹងសុវ័យជាមួយនឹងការពេលរីហ្វនខ្លាំងយករមែនទេបោះបាក់ឡែនផ្លាប់ទីស៊ីផ្លាប់ទីស៊ីបាក់ឡែនភ្លាមៗមានការបើស្គីទីមួយខាងឡែនផ្លាប់ទីស៊ីតាមដងយកតែចូលមកនៅក្នុងប៉មនេះគេមកណែធ្វើមិនឲ្យតេះគាត់ឲ្យឡូយករមែនទេអ្នកណាក៏ដឹងនេះគ្នា CC គឺជារ៉ូដែលយកមកឈ្នះឡែនហ្មងលើឡែនគាត់ជួបឌីរ៉ាត់ហ្នឹងខែប៉ុណ្្នឹងគឺអាចបាយបានស្ទើរតើទាំងអស់នៃស្ប៉ារីណេចឹងហ្គេមលេខ6ទេ Flat TC ក៏គាត់ដឹងជាមួយនឹង Early Game របស់គាត់គ្នាជាមួយនឹង Hero CC យ៉ាងណាមិញបើសិនជាចាប់ពី Level 2ទៅអត់សូវពិបាកឯងពីខាង Flat TC ព្រោះអាសាគាត់នៅអាស្គីត2គាត់អីចឹងណាបាទបាទ Haya Warcry ក៏ដូចជាចាំង Color សូមតា Damage នេះខ្ញុំណាក៏មានការមកដេញចេញនេះគ្នា Level 4ចូលបោះជាមួយ Purify រត់ចូលក្នុងប៉មប៉ុន្តែ Damage Reaction 15រត់ទូលចូលទៅជាមួយការ Sing Sing ជាមួយទៅដែរ Sing Sing គ្នាទៅលើ Flat TC មានការ Knock up ដល់មួយជាមួយនឹង Velo ខ្ញុំប៉ុន្តែនេះមិនសេកគេទៅមករួចនេះគ្នាជាមួយនឹង Mino Countering Yes បាទ2 kill double kill early game នេះដូចជូន Kyle TC ឲ្យខ្លាចជាមហាសថៃអញ្ចឹងព្រោះថានៅពេលដែលបាន400 goal អញ្ចេះចាញ់ជាមួយនឹង item ទូចទូច farm លឿនណាបាទមិនបងតោអរេមានអារម្មណ៍ថាពួកគាត់អាចដឹង flow របស់ខាង Falcon AP brand ឬមួយក៏មិនអានេះបើសម្រាប់ខ្ញុំឯណារាល់ពេល1នាទីនិង20 second គឺសម្រាប់ Falcon AP brand ដឹងតឡើងទៅ EAP lane នេះហ្នឹងបាទអាហ្នឹងតាមពិតគាត់ EAP lane ក៏គួរតែដឹងខ្លួនឯងដែរព្រោះដោយសារតាពេល1នាទី20 second គឺគេចាប់ផ្ដើមទៅដល់កន្លែង EAP lane យោមកបាទល្បឿន farm របស់ចាងកលឿនណាមួយ S2 របស់ Hayabusa ឥឡូវបាច់លេង Master Assassin ទេរសារគេចេញ War Cry ឲ្យគាត់ហ៊ានលេងជាមួយនឹង S2 ជា Season Hunter បាទអញ្ចឹងលេងជាមួយនឹងរីកដើមនេះគ្នាមានការវាយទៅលើក្រាមបន្តិចបន្តួចតែអាចនឹងអស់ឈាមច្រើននេះគ្នាចាំមើល view ជាមួយនឹង Julian mid lane នេះលេងយ៉ាងមិនដែរជាមួយនឹងការ rotate ទៅ annoy lane នេះមួយមួយពេញនឹងដូចគ្នាជាមួយនឹងការកប់ skill ទីមួយទោះគប់មិនងាប់តែតេះឈាមអី spot lane low ឈាមយកតែមែនតើក៏មានអ្នកតា heal នេះខ្ញុំណាជាមួយនឹងវត្តមានរបស់ Romo របស់គាត់ដូចជាstop me to heal ឲ្យមកដល់សារចែងច្រើននេះចែងច្រើន mid lane នោះទេធំទៅបាទចឹងយ៉ាងណាមិញខូច flow មក early game នេះដូចជាប្រឡេចំនួនធំធំឲ្យ Falcon AP brand ហ្នឹងតែយ៉ាងណាមិញយើងទៅសារទៅ Kyle TC ដែរតែគាត់មិនបែកខ្លួនឯងបានគាត់មិនឡើងច្បាស់ទេបងអូអត់បានទេជាមួយនឹងការខ្ចីការ fight ព្រះរឿងលោកខ្លួនលេបលៀមឡំដែរជាមួយនឹង flame TC បោកយកតែម្ដងឯងយ៉ាងចូលខ្លួនក្រុមរួយនេះគ្នាជាមួយនឹងការ counter link ដែលខ្ញុំបានយាយអីដែលចង់ឃើញការ counter link គឺ counter 300ពេញបបអត់ឯងនិយាយមែនណាអានេះយើងនិយាយអក្រក់ស្ដាប់មកគាត់គ្រាន់ឡើងមកមុខគាត់ដូចស្លោស្លោប្រឹងហ្នឹងអាណាទៅចូលអញ្ចឹងហ្នឹងលក្ខណៈមែនជាគាត់មកយល់មែនជាគាត់មកឥឡូវយើងគិតមើលគ្នាមិញអត់មានតែគេនៅចិត្តនឹងសោះហើយលីងចូលម្នាក់ឯងមួយអេនជេឡាចាំមកហើយគេចាំបាច់បាក់ counter ហើយគេយកតែមីណូមួយគេ easy counter បើអត់មានហេរ៉ូមកអណយប៉ុណ្ណាគាត់ឡើងទៅមានអារម្មណ៍ថាយើងមានអារម្មណ៍ថាយើងអត់បានបញ្ចុកចោលនៅក្នុង early ប៉ុណ្ណាអុយបីមកយើងទុកចោលចាំមកអត់បានតម្លាក់កែគាត់សម័យថាដាក់ skill ទី2 retreat មួយបន្តមកដាក់ alt ដាក់ចេញតែគួរសោះស្ដាយគ្រាន់តែចូលទៅដល់ flame city ដៃលួតដូចផ្ទះចុចអីមញុំចាំមកចូលដល់ព្រឹបគ្រឹបរីហូចាប់ចាន់ភ្លាមភ្លាមបាទកោតរីចូលទៅម្នាក់ឯងបើសាមចៃខ្ទេគេហៅថាចូលទៅទាំងងើលអញ្ចឹងឥឡូវនេះជាមួយនឹងការដាច់ early game 2នេះមានអារម្មណ៍ដូចសាវងាងខ្លាំងយើមែនតើគណៈដូចជាមួយនឹង game fake super marco top msc 2024ជាមួយនឹង the lower average death អញ្ចឹងមានតែគាត់ងាប់តិចយកមែនតើហ្មងគណៈដែរជាមួយនឹង average របស់គាត់ត្រឹមតែ 0.7 ទេគណៈដែរ view គឺ channel លេខ2 1.23 បាទអញ្ចឹងមានតែ super marco គឺជា player ដែលងាប់តិចជាងគេគណៈដែរអ្នកងាប់ច្រើនគេប្រហែលជាស្រួលហើយ save battle boo មើលបាទតែអាហ្នឹង credit ហ្នឹងគេដាក់ឲ្យនៅតាំងក្នុង FPL របស់គាត់ដោយសារតែគាត់មាន23 game ក្នុង MPL Philippines season 3ដែលងាប់សូន Yes សូមអរគុណតែទាំងអស់ហ្នឹងក្រេឌីតទាំងអស់ហ្នឹងគេឲ្យទៅលើ Flap PC Flap PC បាត់គាត់ល្អចាំបាយអមនកាបើយើងមើលទៅសម្រាប់លីងរបស់ Seki គឺគាត់បាត់បង់ជីវិតរហូតដល់ទៅ2ឯងអញ្ចឹងការ farm របស់គាត់ហ្នឹងក៏រៀង late level ជាងនេះដែរអូអត់ late ទេបាទ level 9 level 9លើបាច់ចុះវាយដល់ក្នុងប៉មជាមួយនឹងការការរំភ្លាកតែអេនជេឡាចូលខ្លួនតាន់នេះខ្ញុំណែអេទៅស្មោវិញតាន់នេះគ្នាអងខ្លាំតែជាមួយនឹងការឆ្ពិនភ្នែកវាយអត់ដាច់ដូចគ្នាបងណែបាទ
បើទោះបីជាជាមួយនឹង level អត់នេះមែនតែក្រ7ដែរ level 7ដែរ skill 7ដែរបាទ6ដែរតែក្របច្ចុប្បន្នការគឺក្រខ្លាំងយកមែនតែព្រោះសារដាច់ early game 2គេយកសັດប្រៃយកអីចឹងហើយនៅក្រោម5ទីគាត់ clear minion អត់បានទេដល់អញ្ចឹងវាធ្វើគាត់បើយើងនិយាយក្រក់ស្ដាប់មួយទៀតគេហៅលហាមបាទក្របាទសំខាន់មានអាផាស៊ីវបើសិនចាំងកលើយើងក្រម level ចាំងកលើ enemy 2 level មានបន្តលវ៉ែហើយណាស់បានអានឹងតាមបានតែ level level រហូតបាទចាំប្រៀបមានការចុះវាយយកជំនួន objective ទី2នេះក្នុង team 5គឺមាននេះគ្នាយំអត់មានជំនួននឹង rage នោះទេគឺជា cram គាត់មកនេះគឺគណៈពេលដែលវត្តមានរបស់ Zack guys ក៏បានមកដល់នេះក្នុងជំនួននឹងការលុតដំ3ទៅជាមួយនឹងអង្គែនឡើងតែធម្មតាដូចគំនិតជាមួយនឹងភ្ជូជាមួយនឹងក្រាមភ្លាមភ្លាមតែម្ដងជាមួយនឹងការវាយពីក្រាមគឺដូចជាយំបានតែមួយដៃតែម្ដងជាមួយនឹងការបន្ទួម៉ូតូវាយទៅដៃឆ្កល់គ្នាតិចតួចវាយគ្នាយកមកតែគួរសក់ដៃបានតែម្ដងដៃទេនិយាយទៅហ្គេមនេះក្រាមអាចបានបញ្ចេញ damage សោះតែម្ដងព្រោះដោយសារបើសិនជាអូរត់តែស៊ីងស៊ីងកាប់ជាមួយបោះតែភ្ជូស្ទើរទៅ solo kill ទៅចាំងលើជាមួយនឹងការស៊ីងស៊ីងចុះដើមមួយតែភ្ជូដកថយនេះគ្នាខាងក្រាមមកការវាយយកជាមួយនឹងប៉មលុកគឺជាមួយនឹង skill ឡក្រាមតែមានសិនមួយទៅមួយចាប់ក្រាមណាស់ឆ្អេប៉ុន្តែមានការលេបបានតែមួយតែប៉ុណ្ណោះខ្ជាក់ចាញ់មកវិញខ្ជាក់ខ្សោយមិនកាន់បាយដាច់បារ៉ៃអេនសិនអេជឡារត់ដូចខ្លួន2 Stormy ចុំមិញសំខាន់ចូលមិញដូចមានអារម្មណ៍ប៊ីងងួន2ព្រោះឲ្យគេមិញច្រើនហើយមិញពេលចូលទៅមានអារម្មណ៍ប៊ីងងួន2បាទតែយ៉ាងណាមិញយើងគ្រៀងបាក់ទំនប់ឯងប្រសាដូចនិយាយអញ្ចឹងគ្រាន់តែយើងមើលតាការភិចរបស់ Falcon AP Brand គ្រាន់តែគេភិចអាប្រៅរថយន្តភិចដបនោះគេចុចយកហ្មងគេពីភែហ្មងគេទុកអា Hero នៅកន្លែងនោះគេឲ្យយកអីច្រឡំយកអីយកទៅគឺគេចាំចុចយកហ្នឹងអូមានការ knock up គុំជាមួយនឹង RT បលែងជាមួយនឹងសមោចូលទៅនេះខ្ញុំណាប៉ុន្តែមានការចូលកោរខ្លួនដែរជាមួយនឹងខាងក្នុងអត់ចុះស្ទាន់ទេ M Slam យកតែមែនដែរជាមួយនឹងការឆ្ពិនភ្នែកពីជាងកាត់សក់ខ្លាយ TZ ប៉ុន្តែមិនបានបើហេបានបើទៅខ្លាយ TZ បានទៀតបានវ៉ាវបងធ្ងន់យប់អូយមកលុយចាំងកលើអូកុំខត់ដៃធ្ងន់យប់ធ្ងន់ level 10 level 8ចាំមានអីចម្លែកបើក្រោម5ទីគាត់ចូលងាប់2ដងហើយគេលួចសាត់ប្រេលោកអស់លេងណាតែនិយាយចឹង hero ចាំងកលើតាងាប់2 early game ហើយគេលួចសាត់ប្រេនិយាយទៀតគឺលហាមយកនិយាយតែឥឡូវគាត់ពងបាក់ទំនប់ហើយព្រោះដោយសារឥឡូវត្រឹមតែ6នាទីហ្នឹង go ខុសគ្នារហូតដល់ទៅ 75k go ណោះ 5k 2ឯណាចាំងកលើទៅចាំងកលើដាច់មក 2100 លុយបាទចឹងបែរតម្លៃតែមិនគ្រប់គ្រាន់នៅក្នុងការវាយអូចូលទៅដាក់តាមតង់បាច់ទៅលើខ្នងនេះគ្នាហេរ៉ូធ្លាប់តែតាន់អត់តាន់ទេរិះសាតែហើយអមសារនេះមានយកតែមែនតែអូឥឡូវដល់វគ្គភ្នល់គ្នានេះដល់ភ្នល់គេអូខាងលើក៏មានការជួយនេះក្នុងនេះជាមួយនឹង Golden តែមានការលោតខំងាំវាយទៅពីដៃក្បែរដៃនេះគ្នាជាមួយនឹងការស៊ីងស៊ីងចុះទៅពី Six Guys ប៉ុន្តែមិនចាំបន្តនោះទេ Flap TZ តកពីក្មុកនេះក្នុងនេះជាមួយនឹងខ្សែការពាររូបនេះចូលទៅលេខលេបជាមួយនឹងជាងនេះជាមួយនឹង Image ជូនតែម្ចាស់មកតែម្នាក់ម្ដាយ SK បាយចាំនេះគ្នាខាងក្រោយក៏មានកម្មដល់ពីយំនេះក្នុងនេះប៉ុន្តែ Team Fight មិនអាចបន្តបាននោះទេគ្មានចាំងក៏ឡាខ្ញុំមិនថាថ្ងៃហ្នឹងបើសិនជាបើកលីងខ្ញុំចង់ឃើញការ counter link ដល់អក្រក់ចេញមកហ្គេមទី1យកជុំតែតាគាត់គាត់មិនមែន counter អក្រក់ឬសារគាត់ចូលស្រូហ្គេម early game 2ដងខ្លួនឯងតែបាទតែខ្ញុំឃើញ mechanic តែពេលដែល link level 4ហ្នឹងគ្រាន់តែ knock up បំអុកវែនដូរជាមួយនឹង RT បលីងថាមីងមកទៅដល់ប៉ាំង knock up គេបោកវាយដាច់យកមកហើយលើកទី2មិនចង់មិនលួចជាមួយនឹង RT ទេចូលលេបនេះគ្នាភ្លាមៗជាមួយនឹងក្រាមសារឈាមពាក់កណ្ដាលយកបាន mechanic តែយកមកខ្ចីបានតែគ្នា objective free តកាន់វត្តមានរបស់ខៃ TC ដូចគ្នាមកណាក្រៅពេលដែលវត្តមានរបស់យ៉ាមបានត្រូវថយចូលប៉មតែគ្នាបាទខ្វះតែ2 kill ទេចាញ់8ទល់2ឥឡូវនេះ8ទល់0សិនអានមានការបត់0នេះក្មងហ្នឹងបាទចាំមក8 pin ក៏8សិនមានការលុតដំដាក់អាប់ចូលជាមួយតែដាស៊ីងស៊ីងបន្ទុំតោបើយកតែម្ដងជាមួយនឹងកបោមួយនេះ CC Angela នេះគឺមិនដែរមួយ kill អានឹង8 2ដែរទេព្រៀបៗខ្វះតែមួយ kill ទៀតតែម្ដងមានការលេងតាមវាយគឺជាគេតាមខំងាំលុតដំអាប់យំដំសានចូលនៅទៅ2 8 2អ៊ីស្រាអែលព្រៀបៗជាមួយនឹងការវាយយក3 kill 8 3តែម្ដង My god 8 2 free បានមួយអ្វីដែលសំខាន់នៅក្នុងមក team fight មួយនេះគឺ shot out ឲ្យ credit ទៅលើយ៉ាំបាទដែលគាត់បាន knock up ទៅលើជាមួយនឹង Kai TG ធ្វើការ lock target អត់ឲ្យ Kai TG នៅក្នុងការបានបញ្ចេញ damage សោះតែម្ដងនៅក្នុង game មិញគាត់ថា Kai TG មក stun មក knock up មកនឹងគាត់គ្រប់យ៉ាងហើយ link មកមក stun ជន់ពីលើទៀតអត់បានបញ្ចេញ damage សោះមិញបើសិនជាបានបញ្ចេញ damage នេះបងសិនតោនិយាយត្រូវគេប្រចាំងយ៉ាំយកមកថតទេបងគេកំពុងសក់គេកំពុងហែកមកយ៉ាំដូចគ្នាបាទសំខាន់អាបន្ទួម៉ូតូវាយអូ my god បន្ទួម៉ូតូវាយបាទគាត់តាក់ដៃចកលគ្នាតិចតួចបន្ទួម៉ូតូវាយគ្នាមួយបាទព្រោះដោយសារហ្គេមឥឡូវចាប់ផ្ដើមមានស្ថានភាពអូខេវិញហើយប៉ុន្តែមិនទាន់ជាល្អប្រហែលទេគ្រាន់តែថាយ៉ាយើងអាចមានកលានៅក្នុងការហ្វាមវិញបានតិចតួចព្រោះដោយសារសិគីនៅតែ zone 3ដដែលទេបើមិនថាយើងមើលទៅលើ level គឺខុសគ្នា3 level អញ្ចឹងការ retry នៅក្នុង lord ដែល spawn នៅក្នុងពេលតិចទៀតហ្នឹងក៏រៀងប្របាក់លេងដែរហើយការបើក front line ខាងមុខរបស់ក្រាមក៏មិនស្រួលដែរព្រោះដោយសារគាត់លេងមានតែជាមួយនឹងមក purify ទេអញ្ចឹងប្រភេទ hero ដែល knock up របស់ខាង Falcon AP Brand គឺច្រើនបាទដូច Dino អូចូលការរំភ្លាកគប់ Shuriken ការរំភ្លាក free តែនៅជុំគ្នាដូចអត់មានដាច់នេះទេព្រិបមានការដល់ថយនេះគុំណែអូតែ low flag the over this នេះបាទអស់ហើយចឹងណាមើលជាមួយនឹងការ lead goal នៅក្នុង early game នេះខាង Slinger ចិនទោះបីជា shutdown មែនតែមិញមក shutdown នៅចូលក្រាមនឹងតែ shutdown បានទៅលើ KLTC ចូលក្រាមហ្នឹងណា
បើកណារបស់សិនបានចូល innocent ឬមកក៏ចូលទៅលើ seki ក្រែងមានប្រឡោះលេងខ្លះអញ្ចឹងកណាមិញអត់មានកឡូណាទៅលួចទេអីបានទេព្រោះសារ fuel rotate លឿនខ្លាំងយកតែមែនទេកណាដែលជាមួយនៅមូស្កូវគឺបានតែមកអើយយយមានការ knock up ប៉ុន្តែអត់បញ្ហាទេគ្រាន់តែការតែគ្នាចូលកោររំភៀកតែទៅលើ cram ដូចគ្នាប៉ុន្តែពេញជាមួយនៅ stack អត់មានជាមួយនៅ lt ដូចគ្នាបាទដល់វគ្គលេងជាមួយលខោនហើយកណាជាមួយនៅ seki បច្ចុប្បន្នការដើរ clear តែមីនៀនយកទៅលួចឲ្យបានច្រើនច្រើនមួយសិនព្រោះសារណាឥឡូវនេះគឺកំពុងរកខ្លាំងយកតែមែនទេលោទី1នេះគឺការសមាជិករបស់ Falcon AP Brand កំពុងសុទ្ធយកសុទ្ធយកហើយខាងស្លេងរ៉ាជែនដូចជាមិនចូលមក contest ទេបាទបាទសម្រាប់ចិត្តតុបឬក៏យ៉ាងណាសម្រាប់ចិត្តតុបដូចគ្នាតែមានការ art credit ដើម្បីតឹងលេប immune កាត់តជាមួយនឹង immune នេះគំនិតមានការលោតជាន់វាយដាក់ជាមួយនឹងយមនេះគំនិតជាមួយ Roman Lord ទៅដល់សេសេមានមនុស្សនៅក្នុងស៊ីងជាមួយ Flap ទីស៊ីមួយនេះគំនិតជាមួយការស៊ីងបន្តទៀតនេះគ្នាមកជាមួយនឹង Owen ទេឡាឈៀមមកវិញដូចគ្នាយ៉ាងណាវិញ Owen ឈៀមតម្លៃក៏រត់មួយនេះគំនិតខាងក្រៅកែទៅស៊ីអាចនឹងពិបាកនៅក្នុងការលេគ្រិតជាមានការកោរំគ្លៀបជាពេលនេះគំនិតតែខាងក្រៅជាមួយនឹង Super Marco ចូលបញ្ជួយតដល់ដូចជាមួយនឹងញ៉ាំ2 1ញ៉ាំងាប់ជាមួយនឹងការយកបានដល់ Stormy នេះគំនិតបាទជាមួយនឹង Skit 2យកជាមួយតា Speed Fight 2ដែរទៅលើក្រៅនេះគ្នាមានការលុចជន់បាយជន់ក៏ជាមួយនឹងខាងទៅស៊ីបាត់មកនេះគ្នា Last Man Standing នៅសារតែ Super Marco តែប៉ុណ្ណោះ1ទៅ9តែរត់ក៏មិនរត់ជាមួយនឹងថ្ងៃនេះរូបភាពអីយើងអាចឃើញកើតឡើងនេះគ្នាបាទមិនអត់កជ្រោលទេណាមួយមិញទៅរត់សាតខែលទីស៊ីទេតែរសាការរថេពីសលេងរចាន់មកលឿនមិញគាត់ឆ្លាតណាគាត់បោះសម្អាតរត់ចូលផងគាត់បោះសម្អាតទៅរស៊ូពើម៉ាកូដើម្បីស៊ូពើម៉ាកូជួយបង្ហើយលុយរាយបាទតែណាមិញរសាគេរថេមករៀងលឿនដែរណាមួយគាត់អស់ skill អស់ skill ទី2អស់ជាមួយនឹង LT ឆូតគេបានតែមកកិច្ចខ្លួនទេគណៈដែលជាមួយសលេងរចាន់អាចធ្វើការ secure បានជាមួយនឹងការ clear ជាមួយនឹង lot ទី1បាទឥឡូវមកហ្នឹងបន្ទាប់ពីខុសគ្នាជាមួយនឹង 6k ក៏សម្រាប់ Siki បាទតាំងពីក្របបាទ03ឥឡូវឡើងមក4 kill 3បូករួមជាមួយនឹងអាស៊ីឥឡូវចាប់ផ្ដើមមានជាមួយនឹង item ហើយ level ក៏ឡើងក្រើតក្រើតដែរចាំតែតិចទៀតឡើងដល់ level 15 full item អាចនឹងប្រប៉ាផុសលីងដែរតែមួយនេះបាទលីងអេនជាឡាហ្នឹងបាទបាទដូចនិយាយយ៉ាងមុនហ្នឹងគឺគាត់ដើរឆ្នៃកាយខៃទៅឃ្លៀជាមួយនឹង land ឃ្លៀជាមួយមីនៀនព្រោះរសាតលីងវា hero rotate លឿនអាចមានលទ្ធភាពឃ្លៀរហូតដល់3 lane បាទនៅក្នុងមួយផ្លែហ្នឹងចាណាមិញបើឃ្លៀរដល់ land game វាមានលែងមានរូបភាពដែលយើងគៀបគេនៅក្នុង early game ជាមួយនឹងការ snowball ហើយតែយើងចាំអត់មើលទៅ super marco ទេព្រោះរសានៅក្នុង game នេះ super marco គាត់ gank បានល្អខ្លាំងយកតែមែនតើជាមួយនឹង possession គាត់អីផ្សេងផ្សេងបាទអ្នកនៅ land game មានដូចតែគ្នាទេណាមួយមិញរសាតការបូក skill វាយទៅលើយំ skill អស់ skill ទៅពេលហ្នឹងទៅអ្នកចូលមកបង្ហើយលុយគ្រាន់មកដល់ហុចអស់ស្មោ shuriken អាចាស់ដកថយដូចគ្នាប៉ុន្តែមានការឡើងអត់ទៅវិញមានការចុះការរំខានគ្នាទៅលើ cram flaudio oasis slow តែគ្មានបញ្ហាដូចគ្នាមកណាជាមួយការដកថយវិញគ្នាតែមានការលុតចូល angela lee combination ពិសេសគេសេសេសេជាមួយការដកថយដូចគ្នាព្រមដកថយក៏ដូចជាមានការវាយដូចគ្នាមកណាជាមួយវត្តមាន fan corner វិញ brand បាយចាប់ជាមួយនឹង seki 4តូននិង4 jungle ដងជាមួយនឹង jungle បាទអាយ៉ាអាយ៉ាជំនាញកណ្ដាប់ជាមួយជំនាញទីបាយបន្តទៀតនេះគឺមកណាយកដូចជាមានការចូលគប់ស្គីពីក្រោយមានការងាំងាំនេះគឺមកណាជំនាញស៊ូផាម៉ាកូតសាពីតនៅ3លេខមួយលើដៃកន្លែងសិនជំនាញការគប់បេសៀតាពីអិនសិនឈឺយកតែមែនតែម្ដងលុតខំលុតងាំលុតបានជំនាញបេសៀតាយកទៅលើក្រាមនេះគឺមកណាប៉ុន្តែលោកណងអាប់បើកបែបឆៃស្មៅជំនាញស្គីទី2បោកជំនាញមូមិនស្ពីតហ្វ្លិកទៅយកតែម្ដងជំនាញការងាំងាំដាក់ជំនាញក្រាមដូចគ្នាយ៉ាងណាវិញ last man standing សារការជំនាញការគប់ស្គីលយកជំនាញការ make play ណងអាប់គប់ជំនាញគ្នាចូលការយកវាយជំនាញ finisher ឆាំបើក play oh my god wipe out the last langer redបានហើយ2 Falcons AP Brand ក្រាមលេងគេមិញក្រាមលេងគេយ៉ាងម៉េចមិញគាត់អត់ត្រូវងប់2ទេតែរសាក្រាមព្រោះសារគ្នាងប់មកហើយតែគាត់ចូលមកដល់ពេលចូលមកទៅគេភោគឈាមគាត់អា Roger នោះវាមិនខ្លាំងនៅពេលដែលឈាម enemy ក្រោម 40% ពេលខ្លាំងស្រែកស៊ីរី2ដល់មិញរសាតែមូលហេតុអីគេភោគឈាមក្រាមក្រាមលោឈាមគេស្រែកស៊ីវិញគេខំដោយទាំង Innocent នៅក្រោយទៀតមិញបើសិនតែគាត់សម្រេចចិត្តថានៅសល់2អ្នកគាត់ធ្វើការដកថយគឺវាល្អជាងគាត់បាយរសាទីមេគេនៅសល់តែ2គេនៅសល់តាំងពីជាមួយនឹង Fuse គេនៅសល់តាំងពីជាមួយនឹង Super Marco ហើយគេនៅសល់តាំងពី Roam មកទៀតយើង2ទល់1 3តែយើងចង់ទៅភោគគេអាយ៉ាបោកយំយំមានជីវិត2រែងមាននេះខ្ញុំណែយំអត់ធន់ប្រាជាមួយនឹង Raid របស់គាត់ដូចគ្នាជាមួយនឹងការផ្ទុំតោតួនបាយបានទៅ2ណៃបាក់កទៅលើយំនេះខ្ញុំណែជាមួយនឹងការដឹកតាមឲ្យទៅសេកគេបន្តទៀតជាមួយនឹងតាដែរសេកសេកដាក់មាន4ជាមួយនឹង Sing ឆ្វេងស្នាមលើក្រៅជាមួយនឹងការវាយបានចុះក្រៅទៅលើ Super Marco បាត់ហើយបេសៀតាបាយោណែជាមួយនឹង Kai TC នេះគ្នាបាត់បងនៅទៅ2K នៅសិនបាត់បងនេះខ្ញុំណែតែចាំងកលានៅសារជាមួយនឹង Goal Lady គ្នាជាមួយនឹង Sing 5នេះនឹងទៅជាងណែជាមួយនឹង Slot សេកជួយទៅលើ Zeki នេះគ្នាខាងក្នុងមានការបាក់មុខលោតចាក់ជាមួយនឹងការ Sing វាយបន្តទៀតនេះខ្ញុំណែបន្តបាត់មានរបស់ Zeki មិនដាច់ចុះក្រៅ Last Man Standing Sound of Shoe បៃតឬមួយតែយ៉ាងណាណែជាមួយនឹង Flap TC and Shoe It's over នេះគ្នាជាមួយនឹង Game នេះជាមួយនឹង Vibe Out មិនទៅលើសិឡាងរ៉េតឆៃអែនអូអូលេតហ្គេមលេតហ្គេមលេតហ្គេមចាំលេតហ្គេមឯលេតហ្គេមឯលេតហ្គេមមកដល់លុយឡើងទៅកធនទៅកធនណាមួយមិញយើងទៅសារទៅសេគីដែរព្រោះសារសេគី combination ជាមួយនឹង Stormy នោះច្បាស់ណារៀងរាល់ពេលដែលហាយ៉ាភាសាប្រើជាមួយនឹង LT បោះសម្ងំមកក្រោយមកគឺដឹងតែអូតូត្រឡប់យកមកព្រោះសារដឹងតែមួយផ្លែនោះគឺ all in គឺអស់ហើយណាមួយហាយ៉ាភាសាបើសិនតែគេចេះម៉េចមែនតើបើសិនតែគេប៉ាកែម៉េចមែនតើគេដឹងថាហាយ៉ាភាសានោះបើសិនតែចិត្តឃូដោនបានប្រើ ultimate អានោះមិនវាឃូដោនអាស្គីទី2វិញប៉ុន្តែគឺចាំបែរតែហាយ៉ាភាសាគ្រាន់តែបោះស្គីទី2អស់កោមគ្លៀកមក
khơi vẫn cứ cái chỗ tập hào lười gì mà đại hai giam sao mỗi lần gần một trận nam mỗi mấy anh mình là cái cover super ma câu chơi thôi super ma câu kia tiền nào xinh xinh nó trận đang tới đi mấy đại viên đi lắm tranh đầu tăng thật hay thì gì thằng ấy thì hay gì có super ma câu kia lock ban chỉ muốn ca chọn chơi bị cang Angela cho bài tập nói chỉ muốn ca câu lên là chỉ muốn chung thì vai mình cứ bao hòn đam chỉ muốn stand chỉ muốn tên là xinh xinh bao tiền này cho bài Messi ta khang cái nó không biết là cover đi không nay chỉ muốn vào đến bao kia bao tay cái nó áp ban đi không nay chỉ muốn vào đến bao seki khang cái nó lâu cái luôn bài bắt chậm tắt liền bao tay mình ai rồi đôi tay bị phiêu thật ca không bao nong áp immune mặt mong được bay rồi ta là sẽ là người ra chạy vay vay vào mà cho vay vay vào mà Grand Final Bucket Man God Sri Tam Long Bà chờ lâu nơi ai nè miếng cao bốc mịt vinh dơ đại tế Cảm ơn đại tế sao chú muốn là Mooster Man bắt bắt tay Chú muốn là Orphan Đó dây mình nhốn cùng chú muốn là kia yêu bài dọa tam đông chậm Purify Mà chú muốn skin mỗi cram On Giờ nào mới chú muốn Ô Cảm ơn End game On Innocent Hello Cá tôn dùng skin nè. Ski đập skin nè. Ở đây, end bản, Mermino. Mino chất khu nào đó. Tôn, dùng. Mà tôn này nè. Comica respond đi kia, cái đó chúng ta vay cho mình đi tiếp đi kia, bật tay. Defend man. Khi nào bây giờ shield mà tôn ở đây kia, nè, thì mình cao vay tiếp bật tiếp bị mà chắc tại mày. Midland, đâu chúng mình khang cram này, đây chúng mình Midland, đâu chúng mình khang cram đi kia, tại khang cram Comica kia lên bị phu mà tôn tiếp đi kia, hey, hả, đôi chỉ cao bốc tiền đi, mình tôn mà chậm nữa đây. Bật tay mà tiếp đi kia, mình cao chẳng end game được cho chẳng bàn bay pop bọc ven đây chơi chúng mình minion, giờ nào bây giờ mình chúng mình free, tôn nó mùi pom. Ở đây mà end man này, bỏ, nó sao nó kia chất can mà chúng mình innocent, bật tay mấy bớt sân innocent cốt máu, mệt lắm thay, chẳng chống nó đặt cho mà pom mày thì. Tại ắt đặng mày đái đơ sa khnie kê nó pram ni hero musker vi chi phê hero muoy đai bơ sơ khnie kê chran giơ miên 20 1 kê na tại mảnh bơ hay chi ai nơ kật khôm mơ tơ bơ sơ đơ quot plaeng ta kram ơi ngop ngop tơ hay bơ tọ mọ kư quot tvơ ka đọ thoy tơ ai nơ đai tơ mọ phlâu vi đê bơ chơ chna mảnh no fleeting time yes yang na mảnh chi muoy nang ka mơ kật khôm ni miên arom nơ chong sao ngang tại jeung ko rơ sa tơ ka rơ chran đai no ni miên thơ viên thơ crown hay ba fleeting time ni bơ Flinting time nó tập tinh mà nhỉ? Bà để ra con miên ở hero bạc mua ai mua đang miên flat thì gì ạ? Bà chẳng con ai ở cái lock thì còn bàn. Bà chẳng bắt tay chỉ muốn đang game này chia non này tì đang phải mua chỉ muốn đang bắt tục kia mà pay pi tô chỉ muốn đọc buôn gold lit vẫn cứ lit kia tạm mà bị thế. Bà chẳng chăm mơ của ra tập ba con cá pha con ap brand cứ con nơi tập thua cá cục cơ thành cá bán cái nào đây chỉ muốn cá plum tham lên smart kia tê tài lực lên cá plum mid lên mua được ra là minion rồi bỏ cá pha con ap brand kiện hen. Bà chỉ muốn đang hero clear lên của miên đây kia bắt tay hero clear lên để tranh mà bị cá sẽ lấy người ra chẳng cứ phân từ lớn link mua តែទៅប៉ុណ្ណោះអូយំបើធីមហ្វាយដែលគ្មានជីវិតពីរមានល្មមមានល្មមមៃហ្គອດខ្វះតែពីរវិនាទីតែម្ដងមិនមានពីរនឹងមានតែហ្គេមហ្គេមចូលម្ដងនាទី จับประดามตาโจมมาเอ้ยเสียงบังแกมอ่ะดอมน็อกอัพมีชีวิตปีนี้คือมันแฟลปที่สิงห์นั่งโจมเล็บเนี่ยคลางกันหน่อยจับชั่วชิมันการการรบเครียดที่คุณแม่บัดบ่ายชิมันเองนั่นสนบัดเฮ้ยแฟลปที่สิ่งเดคลิงออฟเมคเนย์พรีเมียร์ชิมันการนั่งอัพแต่มีการไว้เตะไปฟิวไว้เตะไว้เตะอัดไว้เตะทอมเตะไว้ชิมันฟอร์มได้คือมันแต่มีการไว้ย่อชิมันนั่งรอได้เครียดเคลียร์แลนด์ไว้เตะทอมฟิวไว้เตะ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 ไว้เ
a game ngay đại bác kia chỉ môi năng ở echo bị phiêu luôn tia chẳng được cái này.